ជំរាបសួរបងប្អូនទាំងអស់គ្នាតោះមករៀនធ្វើស្ងោរម្រះញ៉ាំងាយហើយរសជាតិគឺថាឆ្ងាញ់តែហ្មងបងប្អូនហើយនេះគឺគ្រឿងផ្សំចាហើយម្រះហ្នឹងគឺថាអឺពូចម្រះក្តឹបទូចអញ្ចឹងហើយបងប្អូនក៏ពិតម្រះហ្នឹងចាស់ហើយប៉ុន្តែឃើញដូចក្តឹបម្រះអញ្ចឹងចាហើយដំបូងក៏យើងត្រូវយកហាយប៊ីផ្សិតហើយនឹងមីសួរមកត្រាំទឹកដើម្បីឲ្យវារីកបងប្អូនចាបន្តមកទៀតគឺយើងចាប់ផ្ដើមយកគ្រាប់ម្រះចេញណាបងប្អូនឃើញអត់នេះម្រះហ្នឹងក៏ពិតវាចាស់ហើយប៉ុន្តែពូជវាដូចដិបម្រះអញ្ចឹងបងប្អូនអើយតែក៏ពិតចាស់ហើយបងប្អូនអើយឈ្ងុយម្រះល្អនេះបងប្អូនឃើញអត់យកគ្រាប់ចេញអញ្ចឹងមកបន្តមកទៀតនាងខ្ញុំបានចិញ្ច្រាំសាច់ជ្រូកចាបន្ទាប់ពីចិញ្ច្រាំម៉ត់ហើយគឺដាក់មីសួរចូលហើយនឹងគ្រឿងផ្សំចាគ្រឿងផ្សំបន្តិចបន្តួចទេបងប្អូនយើងដាក់ច្បល់ជាមួយសាច់ជ្រូកហ្នឹងចាគឺមានម្សៅស៊ុបមានម្រេចមានទឹកស៊ីអ៊ីវមានទឹកត្រីបន្តិចអញ្ចឹងមកណាបងប្អូនចាបន្តមកទៀតកូរច្បល់ឲ្យវាម៉ត់មកចាហើយបន្តមកទៀតដាក់ខ្ទឹមចិញ្ច្រាំហើយនឹងស្លឹកខ្ទឹមចាឲ្យវាឈ្ងុយឲ្យមានពណ៌ខៀវបន្តិចបន្តួចអីចឹងណាបងប្អូនហើយបន្តមកទៀតគឺយើងដាក់សាច់ចិញ្ច្រាំដែលយើងបានច្បល់មុននឹងឲ្យល្មួតហើយយើងដាក់ចូលនៅក្នុងម្រះទៅណាបងប្អូនឃើញអត់នេះហើយម្រះហ្នឹងនឹងខ្ញុំយកស្លឹកខ្ទឹមមកចងធ្វើម៉ូតបន្តិចបន្តួចអីចឹងទៅណាឲ្យវាស្រស់ស្អាតមានសោភ័ណភាពអីចឹងទៅបងប្អូនហើយនេះគ្រឿងផ្សំសម្រាប់ដាក់ក្នុងទឹកស៊ុបណាបងប្អូនចាយើងតមកទៀតយើងដាំទឹកឲ្យពុះមកចាក់ផ្សិតហើយនឹងគល់ខ្ទឹមមុនគេបងប្អូនគល់ខ្ទឹមបន្តមកទៀតដាក់គ្រឿងផ្សំចាដាក់អំបិលមកបន្តិចទេបងប្អូនមកចាប់និយាយទៅលួចហ្មងចាហើយទឹកត្រីទឹកស៊ីអ៊ីវចាគ្រឿងផ្សំខ្ញុំបានបង្ហាញបងប្អូនមុនហ្នឹងចាបន្ទាប់ពីយើងដាក់គ្រឿងផ្សំចូលហើយយើងគ្របមកសន្ទុះទៅណាបងប្អូនបន្ទាប់មកទៀតពុះយើងដាក់ម្រះហើយការ៉ុតហើយនឹងសាច់ចូលណាបងប្អូននេះទំនងអត់បងប្អូនអូនិយាយពីថារសជាតិវិញឆ្ងាញ់តែហ្មងចាយើងដាក់ចូលហើយគ្របទុកឲ្យយូរនិយាយទៅស្ងោរម្រះយើងកាន់តែបង្ងាស់រងាស់នៅលើភ្លើងយូរគឺកាន់តែឆ្ងាញ់អញ្ចឹងណាបងប្អូនចានេះយើងដាក់ម្រះចូលហើយយើងគ្របទុកឲ្យយូររងាស់បើកភ្លើងតិចណាបងប្អូនចាបិទការ៉ូបហើយបើកភ្លើងបន្តិចទុកប្រហែលជាបើនិយាយទៅកាន់តែយូរកាន់តែល្អបងប្អូនហើយបើយើងរងាស់ឲ្យកាន់តែយូរគឺវាកាន់តែងុំហើយវាអត់សូវមានជាតិល្វីងអីអញ្ចឹងណាបងប្អូនរសជាតិគឺថាឈ្ងុយហើយយើងចុចជាមួយទឹកត្រីបន្តិចមកបងប្អូនដាក់ម្ទេសបន្តិចបន្តួចអីមកគឺថាឆ្ងាញ់ហ្មងបងប្អូនហើយផ្សិតហ្នឹងល្មួតផ្សិតបាសចិនណាខ្ញុំអត់ដឹងថាគេហៅឈ្មោះអីទេបងប្អូនផ្សិតហ្នឹងហើយនេះពេលឆ្អិនយើងរោយស្លឹកខ្ទឹមហើយនឹងបំពងខ្ទឹមសខ្ទឹមបារាំងហ្នឹងដាក់ឲ្យឈ្ងុយមកបងប្អូនអើយឈ្ងុយទ្រប់ចាអញ្ចឹងបងប្អូនកុំភ្លេចធ្វើញ៉ាំទាំងអស់គ្នាហើយកុំភ្លេចជួយ Subscribe ម្នាក់មួយផងបងប្អូនអរគុណ